ឡូចុយអើឯងមានបើក mail មើលឯងអញផ្ញើអីវ៉ាន់ទៅហ្នឹងហើយទាំងអស់មាន30 package ឯងឆែកមើលអាហ្នឹងមានតបទឹកសុទ្ធផងមានកំប៉ុងផងណាអាលោកបានបានបានមកវេលុយលឿនមកអើយដាច់បាយឡើយ អូយូរដល់ហើយនេះណាត់ឯងញ៉ាំបាយពេលព្រឹកឥឡូវចូលថ្ងៃត្រង់ទៀតហើយចុះចុះដូចស្តៀងស្តៀងស្បស្គាល់ បងពុនលោកត្រូវកែអេចាយលុយមិនសូវច្រើនតែចិត្តសាបូរឃើញស្រីស្អាតបងញញឹមភ្លាមបាយបាយ ដូចជាអាប៉ែប្រឡូតែអាប៉ែហ្នឹងមែនហ្នឹងហ្នឹងហើយចុះដូចសៀកស្អាតបាតជាងមុនទៀតណាណាវាមិនតាន់នយោផងទៅសួរនាំសិន បងពុនលោកត្រូវកែអេចាយលុយមិនសូវច្រើនតែចិត្តសាបូរឃើញស្រីស្អាតបងញញឹមភ្លាមបាយបាយ ស្ដីនេះបងប្រឡូកមែនណា មកពីណាពីណីមិនដែលស្គាល់ក៏មកហៅអញ្ចឹង យ៉ាឥឡូវរឹកហ្នឹងណាមិនបានការងារថ្មីហ៎ អេពេលខ្លះរឹកខ្លះដែរហ្នឹងអ្នកខ្លះពេលឯងសុំស្រឡាញ់ស្រួលអត់ទេសិនថាឯងអ្នករើសអេតចាយ ចុះបើបែររកការងារផ្សេងក្រៅពីហ្នឹងមានអីហើយមុខមាត់រៀងរូវបែរស្អាតបាតដែរទៅធ្វើអេតចាយដូចខ្វះការងារធ្វើចុះ ចុះណៃគិតថាអ្នករើសអេតចាយនេះអន់មិនមែនចុះ ខ្ញុំមិនមែនថាការងាររើសអេតចាយនឹងអន់ទេតែបែររូបរាងស្អាតបាតសង្ហាហើយនៅក្មេងប៉ុណ្ណឹងដែរមានកម្លាំងមាំទាំដើររើសអេតចាយទៅអីការងារ office អីទៅតំណងធ្វើមកពីវែងខ្ជិលហ្នឹងណា សំខាន់ឲ្យតើណៃស្រឡាញ់បងទៅបងដូរការងារ ចង់ហើយឥឡូវបែរធ្វើការងារអីចង់ អូបងធ្វើអ្នកគ្រប់គ្រងគេអូន មកគ្រប់គ្រងប្រមូលធនធានអីហ្នឹងទៀតទេមែន អត់ទេម្ដងនេះបងធ្វើការនៅក្រុមហ៊ុនអន្តរជាតិណាឈ្មោះក្រុមហ៊ុន Recycle International អូន ចំបែរឡើងល្វែក្រុមហ៊ុនអន្តរជាតិទៀតឡើយ ហឹមអូនហើយបងហត់ឥឡូវការងារច្រើនណានិយាយទៅមកអំពេញគឺបងអ្នកគ្រប់គ្រងមើលការខុសត្រូវទាំងអស់ហ្មងអូនការងារហ្នឹងណា ចំការងារអីក៏សប្បាយដែរបង និយាយទៅពេលណាដែលអូនឯងព្រមស្រឡាញ់បងបងនឹងប្រាប់ការងារហ្នឹងថាបងធ្វើអីប៉ុន្តែឥឡូវប៉ុណ្ណឹងសិនចុះអូនបងនេះឃ្លានបាយដល់នេះអូនឯងទៅញ៉ាំបាយមួយបងអី ចឹងចាំមើលបែងច្បាស់លាស់ជាមួយការងារសិនខ្ញុំស្រឡាញ់បាយហើយទៅទៀតពួកម៉ាក់ខ្ញុំមកហើយខ្ញុំទៅញ៉ាំបាយហើយបែងទៅញ៉ាំបាយចុះ ចឹងប៉ុណ្ណឹងសិនណាបងឃ្លានអូនណាតមុនហើយហើយជុំគ្នាថ្ងៃក្រោយណាត្រូវស្រឡាញ់បងអត់ស្រឡាញ់បងទៅធំ ចេះតូការងារអីខ្លះអញ្ចឹងទៅរូបរាងស្អាតបាតប៉ុណ្ណឹងបងប្រឡូកមានតែអន់អីមកពីខ្ជិលណាស់តែចង់ទៅហា International Company គាត់ហ្នឹងរើសអេតចាយដដែលហ្នឹង